បសសអត់ចេញលុយឲ្យក៏ដោយក៏ម៉ាម៉ាក់ដែលមានផ្ទៃពោះគួរតែចាក់វ៉ាក់សាំងផ្ដាសាយនៅពេលដែលទម្ងន់ដែរសម្រាប់ម៉ាម៉ាក់ដែលគាត់មានផ្ទៃពោះប្រព័ន្ធភាពស៊ាំរបស់គាត់ខ្សោយជាងមនុស្សទូទៅហើយការដែលចាក់វ៉ាក់សាំងបែបនេះមិនមែនត្រឹមតែមានអត្ថប្រយោជន៍ទៅដល់គាត់ផ្ទាល់ទេថែមទៅដល់កូននៅក្នុងផ្ទៃថែមទៀតផងវ៉ាក់សាំងនោះជួយការពារអូនក៏ដូចជាកាត់បន្ថយការឆ្លងជំងឺផ្ដាសាយនៅរយៈពេល6ខែដំបូងព្រោះថាក្មេងតើតែកើតបានរយៈពេល6ខែឡើងទើបគាត់អាចចាប់ផ្ដើមចាក់វ៉ាក់សាំងផ្ដាសាយបានឥឡូវដឹងហើយអញ្ចឹងម៉ាម៉ាក់ដែលទម្ងន់ណាកុំភ្លេចស្វែងរកវ៉ាក់សាំងផ្ដាសាយទាំងអស់គ្នាណាម៉ាម៉ាក់ដែលមានបំណងចិញ្ចឹមកូនដោយទឹកដោះកុំភ្លេចជ្រើសរើសម៉ាស៊ីនបូមទឹកដោះម៉ាមីមាន promotion ថែមរហូតដល់ម៉ាស៊ីនកម្ដៅមួយភ្លាមតែម្ដងប្រើម៉ាស៊ីនបូមទឹកដោះម៉ាមីទទួលបានលទ្ធផលប៉ិតៗអត់ពិបាកខ្ជះខ្ជាយទិញច្រើនដងនោះទេប្រើបានតាំងពីសម្រាប់ឲ្យភ្លាមភ្លាមបូមអត់ឈឺបូមអស់ពីទ្រូងបានល្អអត់ចាំបាច់ប្រើឆ្លាស់នេះជាមួយនឹងម៉ាស៊ីនមានខ្សែទៀតនោះទេរឹតតែពិសេសបើសិនជាម៉ាក់អត់ទាន់សម្រាប់ឲ្យចង់ទិញទុកយក promotion ឲ្យហើយខ្ញុំបូកថែមការធានាបន្ថែមជូនម៉ាម៉ាដែរហើយកុំបារម្ភថាអត់បទពិសោធន៍ព្រោះថាម៉ាស៊ីននេះគឺទំនើបស្វ័យប្រវត្តិ auto ទាំងអស់គ្រប់មុខតែម្ដងពីខាងម៉ាមីក៏មានការប្រឹក្សាការណែនាំបន្ថែមជូនម៉ាម៉ាដែរឡើងគីឡូម្លេះតាំងពីទម្ងន់មកអ្នកដែលសួរបែបនេះប្រហែលជាអត់ដែលទម្ងន់ទេតាមពិតទៅការដែលឡើងទម្ងន់គឺជារឿងធម្មតានៅពេលដែលមានផ្ទៃពោះហើយបើអត់ឡើងវិញទើបមានបញ្ហាប៉ុន្តែត្រូវឡើងប្រមាណគីឡូទើបត្រឹមត្រូវដើម្បីដឹងបានគឺយើងផ្ដោតទៅលើ BMI តោះមកស្វែងយល់ទាំងអស់គ្នា ដំបូងបំផុតយើងត្រូវដឹងអំពី BMI របស់ម៉ាក់នៅពេលមុនទម្ងន់អញ្ចឹងគឺម៉ាក់យកគីឡូនៅពេលដែលមុនទម្ងន់ចែកជាមួយនឹងកម្ពស់របស់ម៉ាក់ដែលលើកជាការ៉េអញ្ចឹងឧទាហរណ៍ថាមុនទម្ងន់ណាម៉ាក់គីឡូ50ហើយកម្ពស់ម៉ាក់1ម៉ែត្រ60អញ្ចឹង BMI ម៉ាក់គឺស្មើនឹង19ក្បៀសជាងអញ្ចឹងបើតាមតារាងនេះគឺម៉ាក់ត្រូវឡើងគីឡូចន្លោះពី11ទៅ16គីឡូចុះម៉ាក់ដែលកំពុងតែមើលនេះកណនីទៅត្រូវឡើងប្រហែលគីឡូដែរ ហើយម៉ាម៉ាក់ដែលត្រូវការម៉ាស៊ីនបូមទឹកដោះអាចជ្រើសរើសម៉ាស៊ីនបូមទឹកដោះ Bellora ចង់បូមមានខ្សែក៏បានអត់ខ្សែក៏បានដែរគឺ 2 in 1នៅក្នុងប្រអប់តែមួយតម្លៃគឺសមរម្យមែនទែនហើយកុំបារម្ភរឿងអត់បទពិសោធន៍ក្នុងការបូមទឹកដោះដោយសារតែមានការណែនាំការបង្រៀនការប្រឹក្សាជូនតែម្ដងហើយក៏មានការធានាទៅលើម៉ាស៊ីនផងដែរព្រោះជាអវ៉ាន់ក្រុមហ៊ុនផ្ទាល់តែម្ដងម៉ាក់អាចប្រើបានតាំងពីសម្រាប់ហើយបូមអត់ឈឺបូមអស់ពីទ្រូងបានល្អឥឡូវនេះក៏មាន promotion discount ណាហើយមានថែមជាផលិតផលទៀតប៉ុន្តែចំនួនក៏មានកំណត់ដែរមួយទៀតបើសិនជាម៉ាក់បន្ថែមដល់បូមបែបនេះបូមស្របបានទៅ4 style ទាំងក្រៅអាវក្នុងអាវទាំងមានខ្សែអត់ខ្សែរណាបានម៉ាស៊ីនបូមដែលបូមបានរហូតដល់4 style បែបនេះហើយប៉ុណ្ណឹងនិយាយថាអត់ចំណេញមិនទៀតបញ្ញាប់រស់រាន់ឡើងតាក់ទងទៅ page ឥឡូវនេះអរគុណ តែមើលអេកូច្រើនដងពេកអាចប៉ះពាល់កូនអត់អាចប៉ះពាល់គឺប៉ះពាល់ទៅលើសេដ្ឋកិច្ចតែបើសួរថាប៉ះពាល់ទៅដល់សុខភាពអត់ណាឬក៏ប៉ះពាល់កូនអត់ណាគឺអត់ទេអញ្ចឹងកុំបារម្ភម៉ាម៉ាក់នៅពេលដែលគ្រូពេទ្យដែលតាមដានសុខភាពម៉ាម៉ាក់ពេលកំឡុងពេលដែលមានផ្ទៃពោះគាត់ណាត់ជួយក្នុងការពិនិត្យអេកូម៉ាក់ធ្វើតាមគាត់ទៅអត់ខុសនោះទេបើសិនជាអត់ចាំបាច់គាត់ក៏អត់ទាមទារដែរហើយក៏កុំឲ្យលើសការបរិច្ឆេទដែលគាត់បាន ហើយម៉ាម៉ាក់កុំភ្លេចញ៉ាំជាតិកាល់ស្យូមបន្ថែមទៀតផងព្រោះថាកាល់ស្យូមមិនត្រឹមតែជួយទៅដល់ឆ្អឹងម៉ាម៉ាក់ក៏ដូចជាការលូតលាស់ទៅរបស់ទារកក្នុងផ្ទៃទេថែមទាំងកាត់បន្ថយហានិភ័យសម្រាប់មុនកំណត់ក៏ដូចជាហានិភ័យបំរុងកាឡាភ្លើងផងដែរម៉ាក់ដែលត្រៀមម៉ាស៊ីនបូមទឹកដោះកុំភ្លេចជ្រើសម៉ាក់ម៉ាមីឥឡូវនេះកំពុងតែមាន promotion ពិសេសថែមរហូតដល់ម៉ាស៊ីនកម្ដៅមួយភ្លាមតែម្ដងចំណេញខ្លាំងគុណភាពប្រើមួយដឹងមួយអត់ពិបាកខ្ជះខ្ជាយលុយទិញច្រើនដងនោះទេ ទម្រាំដឹងខ្លួនថាទម្ងន់ណាប្រហែលជា6ទៅ8សប្តាហ៍បាត់ទៅហើយបែបនេះហើយការដែលមានកូនដែលត្រៀមទុកវាល្អជាងបើសិនជាម៉ាក់បានត្រៀមមុនណាម៉ាក់អាចញ៉ាំជាតិដែកនិងវីតាមីនល្អៗដែលជំនួយទៅដល់ការមានផ្ទៃពោះក៏ដូចជាកាត់បន្ថយនៅអ្វីដែលប៉ះពាល់កំឡុងពេលមានផ្ទៃពោះឧទាហរណ៍ដូចអ្នកខ្លះអញ្ចឹងគាត់ដឹងថាគាត់ទម្ងន់ទេគាត់អាចនឹងប្រើថ្នាំក៏ដូចជាសារជាតិមួយចំនួនដែលគេហាមឃាត់ចំពោះស្ត្រីដែលមានផ្ទៃពោះហើយក៏ឲ្យយើងបានត្រៀមខ្លួនកន្លងពេលពោះដែរព្រោះអ្នកខ្លះវិញក៏គាត់អាចទៅធ្វើលំហាត់ប្រាណឬក៏ធ្វើការងារក៏ដូចជាកម្លាំងពលកម្មឲ្យធ្ងន់ធ្ងរអាចប៉ះពាល់ទៅដល់កូនដែលអត់ដឹងខ្លួនដែរ ម៉ាក់ដែលត្រៀមម៉ាស៊ីនបូមទឹកដោះកុំភ្លេចជ្រើសម៉ាក់ម៉ាមីឥឡូវនេះកំពុងតែមាន promotion ពិសេសថែមរហូតដល់ម៉ាស៊ីនកម្ដៅមួយភ្លាមតែម្ដងចំណេញខ្លាំងគុណភាពប្រើមួយដឹងមួយអត់ពិបាកខ្ជះខ្ជាយលុយទិញច្រើនដងនោះទេ